ពិភាក្សាមុនបេក្ខនារីត្រូវធ្វើការថតរូបនៅលើទូកដែលពួកគេត្រូវព្យាយាមទប់លំនឹងរបស់ខ្លួនឲ្យបានល្អសួស្តីនាងវាគេហើយសួស្តីបេក្ខនារីបានជួបអ្នកនាងគួងចន្ទនិចដើម្បីទទួលការប្រឹក្សាយោបល់អូខេខ្ញុំមកថ្ងៃនេះខ្ញុំមកភាសាគ្នាវិញពីចំណាប់អារម្មណ៍អ្នកទាំងអស់គ្នាហើយនឹងខ្ញុំនឹងប្រាប់ពីបទពិសោធន៍ដែលខ្ញុំបានធ្វើការក្នុងវិស័យដើមនេះមិនត្រឹមតែប៉ុណ្ណោះពួកគេបានសិក្សាពីការហាត់យូហ្គាជំនួយដល់សុខភាពផ្លូវកាយនិងចិត្តយ៉ាងណាក៏ដោយមានបេក្ខនារីមួយរូបត្រូវជំរុញចេញពីកម្មវិធីចុះសប្តាហ៍នេះអ្នកណានៅតែខ្លាំងដើម្បីបន្តក្នុងកម្មវិធីកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាដាក់ញោមក្នុងសប្តាហ៍ដែលខ្ញុំថតរូបលើទូកនឹងខ្ញុំបានរូបថតស្អាតជាងគេគឺចំណុចលេខ1ហើយខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនតើដែលខ្ញុំថាខ្ញុំកាច់ស្ទើរបានល្អដែលអ្វីដែលគណៈកម្មការក៏ចង់បានហើយនេះគឺជាលើកទី2ដែលខ្ញុំបានរូបថតស្អាតបេក្ខនារីបន្តទៀតពេលដែលចង់ក្រោយគឺសារខ្ញុំ3នាក់សំណាងខ្ញុំហើយនិងសុភ័ក្រហើយពេលហ្នឹងមកយុចិន្តាក៏បានប្រកាសឈ្មោះខ្ញុំមានដែរម៉ាលីណេតពេលចង់ក្រោយហ្នឹងគឺសារសុភ័ក្រជាមួយនឹងសំណាងពេលដែលខ្ញុំឈប់3នាក់ខ្ញុំគិតថាអ្វីទាំងអស់ដែលខ្ញុំធ្វើគឺខ្ញុំជឿជាក់លើសមត្ថភាពរបស់ខ្ញុំផ្ទាល់អញ្ចឹងខ្ញុំគិតថាមិនមែនជាខ្ញុំទេខ្ញុំជឿជាក់ពីសមត្ថភាពរបស់ខ្ញុំដែលខ្ញុំមានរូបថតនេះពេលខ្ញុំមើលទៅដូចជាអ្នកដែលគេហៅថាពាក្យស្អីអ្នកបំរើអ្នក slavery ពេលហ្នឹងខ្ញុំមកពេញចិត្តបងគណៈកម្មការរ៉េមីគាត់និយាយថាសិរោរបស់ខ្ញុំហ្នឹងអីអីដូចជាអ្នកបំរើនៅផ្ទះជាមួយគេអញ្ចឹងណាតែពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំអន់ចិត្តជាមួយគាត់ព្រោះថារោគនីមួយៗអ្នក design ក៏ឲ្យយកពាក់អញ្ចឹងខ្ញុំមិនមានសិតថាប្រកែកថាខ្ញុំអត់ពាក់រោគហ្នឹងទេព្រោះរោគហ្នឹងមកទៅខ្ញុំរៀងធំហើយខ្ញុំត្រូវពាក់រោគដែលប៉ោងទៀតវាឃើញរហិតក៏ធំមិនដឹងយកមានសិតប្រកែកជាមួយគេព្រោះថាគេដាក់យើងស្លៀកដល់ពេលហើយក៏ឡើងដដែលគាត់ថាខ្ញុំស្លៀកអីចឹងចឹងដល់ពេលអញ្ចឹងខ្ញុំអត់ពេញចិត្តក្រៃនឹងជាមួយគាត់ស្រាប់យកខ្ញុំមកទីនេះព្រោះខ្ញុំដាក់ពាក្យដំបូងហ្នឹងគឺខ្ញុំមានគឺមានការជឿជាក់លើខ្លួនឯងដែលខ្ញុំមកដាក់ព្រោះតែថាខ្ញុំអត់តន់ស្គាល់នៃវិស័យ fashion វិស័យដបហាញម៉ូដទេព្រោះតែខ្ញុំចង់ដឹងថាវាយ៉ាងម៉េចអញ្ចឹងខ្ញុំក៏ដាក់ទៅហើយខ្ញុំជឿជាក់លើខ្លួនឯងថាខ្ញុំនឹងអាចធ្វើបានហើយឱកាសឥឡូវនេះនៅសល់6រូបខ្ញុំនឹងប្រឹងប្រែងអត់ពីសមត្ថភាពអញ្ចឹងនៅសមត្ថភាពរបស់ខ្ញុំអញ្ចឹងខ្ញុំអត់ខ្វល់ខ្ញុំគិតថាអ្នកណាល្អជាងណាខ្ញុំដឹងហើយណាអីណាធ្លាប់ជាអ្នកបង្ហាញម៉ូដទីក៏ខ្ញុំមកខ្វល់ទេសម្រាប់ខ្ញុំគឺខ្ញុំត្រូវតែខិតខំឲ្យអស់ពីសមត្ថភាពធ្វើម៉េចឲ្យឈានទៅដល់កម្រិតមួយគឺគេទទួលស្គាល់ហើយខ្ញុំជាមដែលមែន You wanna be on top How are you? Excited? Is this the first time for you at Kid City? Well, welcome for the first time. I am Lara. I am the events manager at Kid City. And I will explain you a little bit what's the place where you are at now. This is the first indoor entertainment center in Phnom Penh and in Cambodia. We have some activities for children, but we also have some activities for grown-up people like you. Yeah. I think today we have some challenges for you on the cliff and climb, fourth floor. So have you ever tried to climb wall? How trained are you? How are your arms? Tell me. Okay, I think we're gonna check a little bit. We have two of our best trainers waiting for you on the fourth floor. So please enjoy and come in. សូមស្វាគមន៍ដល់មកកម្មនៅ Click Time Clan Kids City ខ្ញុំបាទឈ្មោះស៊ីណាជាគ្រូបង្ហាត់នៅទីនេះខ្ញុំឈ្មោះមនីជាគ្រូបង្ហាត់នៅទីនេះដែរនៅថ្ងៃនេះដែរយើងនឹងសិក្សាអំពីការឡើងជញ្ជាំងគឺថាតើការឡើងជញ្ជាំងមានអត្ថប្រយោជន៍អ្វីខ្លះដល់អ្នកទាំងអស់គ្នា
chúng khi nhóm đang rèn luyện biệt thuật giáo dục cả lăng chiang, cả lăng chiang tìm mũi vừa ao dương, cài tham chiếu những rừng mồm, nó phải để dương láng khi dương phá cho nó sẽ đông thọ, thật đáy thằng chừng. Hay tìm mũi tiết cứ cả bằng thoát kịp hay khai tham nam rồi dương thì chớ khai cấp bùa. Phần tai nó phải để dương láng tới đọc bùa, cứ dương bán chốt chơi hay nó phải để họ mà đọc có miền dương miền làm hai dương lại sẽ khai cấp bùa hay. Hay mũi tiết thậm chí tham ở đáy cứ dương rèn bằng cáp pi, tôi gặp hiệp lùm nâng luôn bao dương, nó phải để dương láng đi ở trên phá lùm nâng bao dương thế. Nếu bên nước dưới này kẹt này, hai bên tít tít khi ông đang ông pi biết ở là biết pẹt sai của bạn. Nít hai là harness với miếng sản khăn là nông ca ở pẹt. Hai nếu bên đấy pẹt chơi vẹt toàn hào vậy là sao viên được bảo chơi vẹt toàn chuột. Đồng bây giờ sau bắt tiếp thay tiếp nữa, cứ dừng thở bật viên mà toàn tiền. Nhưng bảo chứ, nhưng pẹt ní. Anh chè, nít chỉ cả sạch, nếu bây giờ dưỡng bẹn chân hai cứ miếng sạch thiếp mà rối phía rồi. Nếu bây giờ dưỡng làng, hai bằng tích chết xin ná, có năng bằng hai nhằm phí lập biếp láng trên trang đói sạch thiếp. Chân, trong sông pra phí lập biếp lế, nếu bây giờ dưỡng bẹn sai cả bạn hỏi, dưỡng trời một lến khi dưỡng trời bao khá ra bình nở, rốn, mua thằng cọt chọc nóng. Hai dưỡng bẹn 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 ní, tươi dưỡng đó, tươi ăn thùng cổ hòm ní cái hai thang, cổ rau này chờ. Đó bạn này, tốt máu dưỡng trời làng thật lến. Bà sân thì dương khlạc, dương lang mang cầm phu năng dương khlạc, dương ai lốt cho tờ cao mình bán. Đó do tay mua dùm hiến căng sai phổ khiếu, hai dương bà mô dội lắng lụt. Còn tay vào dương mình khlạc thì dương trở lại đòn lửa. Lang mà đòn lửa hai dương trở vay, phụ thông mua qua cờ hôm ní. Còn tọa máu dương lốt cho cao. Khá lốt dương trở pra chương kẹo chuyển chiến. Dương cầm lốt bài khăn nồng. Nước bây giờ dương mà đòn cao vĩnh. Chúng ta lướt tiếng của họ mùi ní để hạ thang ground enter. Đã châu nơi tùm hôm tôi nơi carabiner. Còn tôi mới dựng đọc trên ngôi vị. Vô tế. Bà. Bà xong chỉ vô hai. Chấn chắp đam mê đến làm bầu. Mình bị môi nâng cơ tham bạc sử dụng như mình tàn. Cho mà bà nhầm láng nó sẽ ấy ná. Nhưng mình phải tên nhầm hình nghệ thang khỏi nhầm phải. Bọn đã đập em cho máu vầy. Cái thà ơi cho máu dựng thẹ. Thẹ mà đang tìm đang tình. Hay nhầm mình cho máu thẹ nhầm hay mà nhầm lại. Nhưng mà cho bà đó em cắt xài chứ. Hay cho sườn quá trẻ. Lấy đây cho máu phải lấy bà. Lấy nhưng phải lấy cho máu ở đây thì. Hay đây nhưng mà lần ở trong lần chia hai phía nó vì là Snap Home của họ. Bây giờ là bên đó nhưng vì vậy mình phải lấy lên là với đại lục của anh Brian. Ok. Thưa bạn lọ. Mình tốt máu cho tôi được Snap Home. Với ca láng được xa rồi mình nấn. Ồ, mười muối. Mình lấy khai khắp phố mình tên này, khai khắp phố khăn à. Vẫn ta nghe nắng, nhưng bài đưa chị ắt khăn. Nói bê đến những đó lại là chán cơ thà. Thường anh cứ chìm mình cao được mình làm cái lãnh khắp phố chứng. Thường anh thở khai tiết. Hai cao được mình nhưng thường lên làng lên ấm chờ. Vẫn ta đang chờ mình đã làng khắp phố mình thường lên ấm sài. Hay phần đột cho cảo, lên hay phần đột cho cảo. Hay chú chật làng khắp phố hay lột mó cho mình tật. เคยนะเป็นไลน์เนี่ยเคยถูกไลน์กลับไปทำไมกลับไปทำไมชอบไลน์หรือบอกแต่ของนาย
top line đồ bóng hay bàn tao làm chơi mọi bài cái tuổi nhàm mọi lái được căn lên thằng lứa bỏ chim cho ăn về để hiệp lái cứ thầy còn đang đọc về ban lái bắt ở đó mà thầy à nhưng mà hai trong lái thường mấy anh đo cô đai hết xe hạ xe nhà nó hết họ cho vào khẩu mình lái cho mọi người lên chơi chơi không trăng ok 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 โอเคจังเมรียนตั้งใบดอกบ่อยืนในปีนี้คือตระบางเหมือนจบปนแต่ในซอลแวะมวยเตียนได้ชีวะจังคลาสสำหรับเด็กงอกนี่คือชีวะกาประกวดเจนโอเคตาเตรียมครัวทานดูเนยโอเคมาสนใจเฮาไอ้ต่อเด็กงอกนี้จะประดามนี่จะแวะบังท็อปให้แวะนี่คือเตรียมตีเอาเยอะเมียนพิษสวาฮับให้นั่งกาประกวดเจนคือเหมือนเดิมจังคือเยอะมันติดเยอะนั่งจับชั่วปกติไปประกวดไปเจอเนี่ยเลยจริงจังนี่จริงจังนี่ให้ทำ face to face แต่มันหายังไอ้ล้างตัวมุกนี่จริงและขั้นเด็ดขาดในการประกวดไปเจอมันติดใจยังจับชั่วให้จับจิกร้อมล้างตอนปีเนี้ยยังล้างตัวมุกนี่หายล้างทุกเมื่อเลื่อนตะปาการเลื่อนนู่นเลื่อนนู่นเห็นไหมการเลื่อนหายยังเปลยได้ไหมในเป็ดยังจมมาดอกหอมยังสกปรกหายยังย่อระเบือนแต่นาคิดเลื่อนเกย์โอเคจังยังนั่งจับเล็กในขนมนี่จับเล็กในขนมไตระบอกขนมเนี่ยน่าจะมีเล็กโดยขนี้ส้มตะโชจมูกหนึ่งขนี้โอเคจับตามจับเล็กโอเคเลยจับตามกล้องตีมุ้ยโอเคโอเคตักกล้องตีมุ้ยโอเคส้มช่วยโอเคเตรียมให้นะมุ้ยปีไปจับตามเลื่อนเลื่อนเลื่อนทอมพลังมุ้ยมุ้ยเลื่อนเลื่อนย่อเลื่อนกำปั้งล่างกำปั้งล่างทำท้ายมวยมวยอะไรมวยกำปั้งล่างกำปั้งกำปั้งกำปั้งมวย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 กำปั้งล่างกำปั้งล่างเลื่อนกำปั้งกำปั้งเลื่อนติดตาเลยเลื่อนเลื่อนติดตาเลยกำปั้งล่างกำปั้งล่างกำปั้งล่างป้ากำปั้งล่างป้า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 โอเคบอมบิ้งหนึ่งเตี้ยเตี้ยเตี้ยตุ๊บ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 อ๋อเหมือนแทนก็เด็ดเวอร์ชิมเมกินนึ่งยิ้มล่างมันอ๋อให้ล่างมันเลื่อนให้ล่างมันกระดาษโกดาเด็ดแต่แบบไปดาวเชลเลนให้ยิ้มใจมันแบบแจงแบบกระดาษเลยติดล่างกระดาษเลยยิ้มใจยิ้มอัดล่างกระดาษแล้วซาตาไว้ได้ยิ้มกัดยิ้มกระแทกเอาแต่ดักเชือกเอานั่งสันมันยิ้มทุกการล่างกระดาษแต่กับปัตเตอร์เกียร์จำไม่ได้ชื่อนั่นไงเธอมาจะมาหาจะมาลานอนเลยโอเคกรมตีมวยมันมีจอบหายในปีนี้กรมตีปีจับดำโอเคเตรียมตัวไหนเมียเราจำไม่ได้เมียเราห้าแข่งติ๊กอ่ะไม่ได้ตอนเห็นสอนทานโอเคให้จอบเตรียมมวยปีใบเชียร์มวยหล่อนะคอมเอ็มดันใครกำปั้งล่างมวยเลื่อนกำปั้งล่างมวยเลื่อนกำปั้งล่างทำไมดาวกลางมึงดิเลื่อนรอไปแก้ไม่ได้ขอบคุณโอเคต้องเรียบมวยปีไปลาเล่นของกลางของกลางกำปั้งล่างสเตะ
ែនបាយពេលឡើងរៀនឡើងជញ្ជាំងហ្នឹងកាន់តែខ្ពស់កាន់តែមានអារម្មណ៍ថាអូលេងចង់ទៅមុខហើយគឺដៃជើងគឺមានអារម្មណ៍ទៅមុខលេងរួយហើយតែជើងមានអារម្មណ៍ថាអ្នកគ្រប់គ្នាគឺលើកទឹកចិត្តខ្ញុំឲ្យជំរុញខ្ញុំឲ្យតស៊ូឡើងសុភ័ក្រខំប្រឹងនៅស្រែកចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែតស៊ូឡើងរហូតដល់ចុងក្រោយទៅវាអត់ដូចបែកកាលីផ្សេងវារឿងយឺតជាងគេហើយខ្ញុំដឹងតែបងគេស្អីគឺគាត់ខ្លាំងខាងកម្លាំងហ្នឹងគឺគាត់ហ្នឹងហ្មងបន្ទាប់ពីបានឆ្លងកាត់វគ្គប្រកួតទៅមុខគ្នាហើយយើងបានរកឃើញបែកខណារី3រូបដែលឈានទៅវគ្គចុងក្រោយនោះយើងនឹងឡើងទៅសនេះហើយ Stairway to Heaven ឡើងដល់លើលក្ខខណ្ឌក្នុងការលេងគឺប្រើវិធីសាស្ត្របែបណាក៏ដោយឲ្យទៅឡើងទៅដល់លើហើយលោតចុះមកដល់ក្រោមវិញចំណាយថេឡៈវិរៈតិចប៉ុន្តែបើសិនជាឡើងបានត្រឹមពាក់កណ្ដាលយើងលោតចុះមកខាងក្រោមមានន័យថាគឺយើងចាញ់គេអូខេអញ្ចឹងរង្វាន់ដែលយើងឈ្នះគឺយើងទទួលបាន voucher ចំនួនទឹកប្រាក់$500ពីហាងស្បែកជើងនិងកាបូបកាឡូរីណូអូខេហើយត្រៀមនៅយល់នៅអូខេប្រឹងប្រៀប1 2 3ចាប់ដាក់អូខេចាប់ដាក់1ឡើងឲ្យលឿនទៅយើងគិតល្បឿនខេខំប្រឹងឡើងលឿនយើងគិតល្បឿនខំប្រឹងប្រើវិធីសាស្ត្របែបណាក៏បានដែរឲ្យតែឡើងដល់លើឲ្យតែលឿនខេខំប្រឹងឡើងលឿនអូខេឈរឲ្យហ្នឹង1 2 3ឈរឲ្យហ្នឹងអូខេទៅឈរមកក្រោមអូខេ នោះបានអស់សុំមើល1 2 3ចាប់ដាក់វ៉ូវ៉ូគេតៃល្អមែនតើលៀតហ្នឹងគេតៃលៀតវ៉ូអូខេលុបមកខាងក្នុងមួយ2 3ចាប់ដាក់អូអូអូពេលហ្នឹងគឺខ្ញុំខកចិត្តមែនតើខកចិត្តព្រោះខ្ញុំគិតថាខ្ញុំធ្វើបានខ្ញុំគិតថាអត់ប្រហែលឯងប៉ុន្តែខ្ញុំវាភ្លេចគិតថានៅលើខ្លួនខ្ញុំហ្នឹងគឺមានខ្សែមួយហើយខ្សែហ្នឹងគឺវាតែងតែអស់យើងឡើងលើចេះហើយខ្ញុំភ្លេចគិតគឺខ្ញុំទៅតោងខ្សែហ្នឹងហើយការធ្វើប្រហែលរបស់ខ្ញុំហ្នឹងនៅពេលដែលយើងតោងទៅវាក្រាក់ឡើងលើវាធ្វើឲ្យយើងអត់វាអត់អាចឲ្យយើងទប់លំនឹងបានទេវាធ្វើឲ្យយើងរេទៅតាមខ្សែហ្នឹងហើយដល់ពេលការទប់លំនឹងយើងតិចជាងការទាញនៃខ្សែហ្នឹងវាធ្វើឲ្យយើងធ្លាក់ហ្មងតែបងទៀតទៅអូខេអាចបងទៀតបានលឿនយើងរត់បន្តិចបន្តិចដើរទេកុំកៅនឹងកាអូចប់អូគេបែរចុះលេខ3អស់លេខ3ទៅអស់អូខេលោតចុះមកខាងក្រោមបន្ទាប់ពីយើងឆ្លងកាត់វគ្គ challenge ចុងក្រោយមិញឃើញថាធ្វើបានល្អមែនតើគេស្គិតថាសូយ៉ានធ្វើបានល្អអមតែនសរសើរប៉ុន្តែគាត់នៅពេលខ្លះយើងខ្លាចប៉ុន្តែអត់អីទេយើងព្យាយាមទៅម្ដងគេស្អីគាត់ធ្វើបានល្អមែនតើនៅថាគាត់បានប្រមូលអារម្មណ៍បានមួមហើយគាត់ដើរលឿនហើយគាត់ជឿជាក់ខ្លួនឯងចំណែកឯកងការមិញគឺធ្វើបានល្អមែនតើប៉ុន្តែយ៉ាងណាមិញចំណុចខ្វះខាតកងការគឺចង់ឈ្នះពេកដល់ពេលចង់ឈ្នះពេកធ្វើឲ្យយើងនឹងភ្លេចនៅអាស្មារតីផ្ដោតអារម្មណ៍ទៅលើចម្ដារនឹងគ្នានៅពេលដែលយើងចង់ឈ្នះហើយយើងខ្វះអាចំណុចខ្វះខាតបន្តិចហ្នឹងគឺឲ្យយើងបរាជ័យប៉ុន្តែយ៉ាងណាមិញអ្នកទាំងអស់គ្នាធ្វើបានល្អមែនតើហើយនៅពេលនេះខ្ញុំនឹងប្រកាសអ្នកឈ្នះហ្មងចំណែកឯអ្នកឈ្នះគឺកេសីគឺគាត់គេស្អីអាចរើសដៃគូយើងម្នាក់ក្នុងចំណោមនេះទៅជាមួយឬមួយក៏ចង់ទៅតែឯងក៏បានដែរហើយអាចរើសខ្ញុំក៏បានដែរអូខេហ្នឹងហើយអញ្ចឹងយើងអាចអូខេពេញចិត្តណាស់គេដែរបាទតែមក
Happy birthday to you. Đã ra bằng hành mốt, nhẹ tơ lang ở đo cùng pool. Quay biệt giác nên một bài hát đẹp xinh sẽ tiết quạt tha, vẹo chân cay nghe đa lực giả tùa. Và để nhóm cất viêm đá ai ta trình trần. Hay, và để nhóm cất viêm cất tha. Tôi lập biệt tha, ạc bốc bốn nó bị trốn đo ngay. Chắc nó khó khoản đã chịu biệt, đã dương thật tận đo. Đây tha, cả bọn tay nhóm thở cho quốc tay như thở chở ơn chân, rồi có bạn chân cay khắp bùa. Rồi có anh chân nghe. Khơi muôn cách với chị tự đó khơi làm bẹt. Bẹt này. Xuân đây. Xuân xoa cúng mà đo ca thọ rụp mẹ tì đọc muối. Lấy miệng rộng những mạch đáy mà đo cái này. Khi làm bẹt thay vậy. Bà, nơi trong ngày này phong bóng đừng thôi ca thọ rụp. Natasha, art director, và những quạt nâng phần dô lòng bì khán sắp nâng ca thọ rụp. I'm so thrilled today. It's gonna have fun. Well, today we are actually going on top there. So you guys are gonna hang up there. Seems like you guys are flying as a bird. So just imagine you guys as a bird and show the accessory chutes again. The brand is Petrol. The aim key is try the balancing. When you're up there, don't freak out. If you freak out, you're gonna lose balance and you're gonna make everything work. Just calm down, it will be fine. Everything will stay the same. Okay? នៅក្នុងថ្ងៃនេះដែរបងប្អូននឹងធ្វើការតុបតែងមុខដោយ Cindy ធ្វើសក់ដោយ Tony and Guy បងប្អូននឹងធ្វើការថតរូបដោយ JC ដែលគាត់មកពី Studio Plus Max. So you guys good luck. Try your best. ចឹងចូលអូនក្រុមការងារគាត់ឈុននេះសិនក្រុមការងារគាត់ពាក់ខ្សែក្បាត់ឲ្យសិនបងណៃភ័យដកដង្ហើមធំធំព្រមតាមមាត់ហ្នឹងហើយ
កាយវិការធ្វើឲ្យអស់ពីសមត្ថភាពហើយកាមេរ៉ានៅខាងមុខយើងកុំភ្លេចឲ្យសោះណាโอเคลอยสะอาดอ่อนประหยัดมุกเองนึงกล้องมะรา Yes more natural ประหยัดมุกเองกล้องมะราก็เพียงมาไปก็เพียงมาไปก็เพียงมาไป Yes like that's like สะอาดอ่อนสะอาดประหยัดตึกมุกนึงประหยัดติอ่อนประหยัดติมุกคงไปต่ออ้อเต้กล้องมะรานึงข้างนี้ประหยัดบ่าVery good. ពីរទៀតមួយទៀតមួយចុងក្រោយងាកមុខមិនដូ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 អូខេអរគុណច្រើន Very nice. អូខេបាទអរគុណច្រើនខ្ញុំស្ងាត់សរសើរទៅលើគុំកាជាមួយពីក្រោមទៅគឺគុំកាគាត់ត្រៀមខ្លួនហើយហ្មងនៅក្នុងសប្តាហ៍នេះហើយគាត់បានផ្ដល់នៅភាពផ្លែកOkay, ta lược lang. When you're up there, just focus what you want to sell. Then you're going to be so relaxed and fine. Don't worry. Mean 20 po ha oi. Oh my god. Ad ay ay on, at on oh hay on ni tik tiet. Don't look down. Mon tae wa da yeung kat ka tha 15 mai 10 mai ni na vi at sai khuom man te.แต่ดับเบิ้ลล้างเต้นดับบานเวีย oh my god หมองวิบล้างล้างพดกอหมองเงินแล้วก็เสนอเงินจะวิบคลอกกอหมองคือซาวด์มาดีของตัวเลยโอเคออนโทษผมไว้บ้านผมไว้ต้องเลยเนี่ยมือบ้องคล้ายอ่อน It's always like this 15 16 17 13 เต็ม 18 2เต็มโอเคขอบคุณจ้าม้อย2 3มือกล้องมาแล้วฮะ1 2 3ไล่คําดักក្រោយខ្សែអូនបាទដាក់មកខ្សែខ្ញុំមានអារម្មណ៍ថាខ្លួនឯងនៅមានកម្លាំងខ្ញុំថាឡើងដល់50ម៉ែត្រក៏បានជិត100ម៉ែត្រក៏បានខ្ញុំថាវាទៀបជាងអាកន្លែងដែលខ្ញុំឡើងជាងហ្នឹងឯងពេលដែលចាប់ដើមថតពេលដែលមីកអាប់ហើយខ្ញុំអស់កម្លាំងហើយណាមួយក្តៅងាកមុខមកនេះងាកមុខមកនេះមើលកាមេរ៉ាយ៉ាប្រយ័ត្នមុខអូនកាមេរ៉ានៅខាងមុខយើងប្រយ័ត្នណា Bigger movement maybe after to make bigger movement ពេលឡើងទៅដល់ចំណុចដែលគេឃើញថតខ្យល់ពេកខ្យល់ធ្វើឲ្យរុំភ្នែកធំនោះវាធ្លាក់មកបិទភ្នែកនឹងរហូតបាំងភ្នែកនឹងរហូតខ្ញុំគឺមានតែរូបថតដែលធ្វើអញ្ចឹងគឺស្រួលអញ្ចឹងមែនតើ កេសីអាចថាគាត់ខ្លាចខ្ពស់ពេលគាត់ឡើងទៅដល់លើបាទដូច្នេះធ្វើឲ្យការសម្ដែងទឹកមុខគាត់ក៏វារៀងមិនទៅបានល្អអូខេអរគុណច្រើន Very nice លុយសូរិយ័នចាំថាយើងផ្សាយកម្រោលភាពស្បែកជើងហ្នឹងឯងហើយ make up យើងកន្លែងណាដែលសំខាន់យើងបញ្ចេញមក Remember to move more your legs nicer pose with the legsOkay, sir.
9 10 11 Nice 12 13 8 Wow, this is very nice 14 20 អរគុណជួយស្រីអូនមិនដែរអារម្មណ៍មិនដែរអីហ៎តាចូលអូនតាណាស់ហើយមិនចាត់អីអូនណាប្រយ័ត្នជើងកុំចូលចឹងអត់ស្អាតទេអូខេតោះ1 2 37 8 9 10 15 But I think Melinette did struggle a little bit, but then she got it at the end, so it's still okay. And 18 Heads up. ងើបមុខតិចអូន19បោះចុងក្រោយ20អូខេអរគុណច្រើនប្រយ័ត្នទឹកមុខអូនតោះ1 2 3ឡយឡយ1 2 1បាល់យឺតអូនយឺតអា Don't forget about your face 16 17 1819 20โอเคอากุน It's a wrap It's a wrap สมช่วยออกพ้องในบ้านในรู้ครับอ๋อ Actually, I'm proud of all the girls because they are not even scared. Like, we are more worried for them than themselves. So, and today's shoot is quite fun. And looking forward for the judgment. សួស្តីអ្នកទាំងអស់គ្នាសុខសប្បាយមានការនឿយហត់ទេនៅក្នុងសប្តាហ៍នេះយើងឃើញមានតែបេក្ខនារីចំនួនតែ6រូបតែប៉ុណ្ណោះហើយនៅក្នុងសប្តាហ៍នេះនឹងមានបេក្ខនារីមួយរូបទៀតនឹងត្រូវចាក់ចេញពីកម្មវិធីកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាអ្នកដែលជាម្ចាស់ចេញលិភីនឹងបានទទួលរង្វាន់ជាច្រើនដូចជាកិច្ចសន្យាជាតារាប្រចាំស្ថានីយ៍ទូរទស្សន៍ MyTV រយៈពេល1ឆ្នាំក្លាយជាតារាគ្រប់មុខនឹងថតរូប Fashion នៃទស្សនាវដ្តី Sovereign ក្លាយជាសមាជិកពីក្លឹបហាត់ប្រាណ The Place រយៈពេល1ឆ្នាំរង្វាន់ដ៏អស្ចារ្យជាសាច់ប្រាក់សុទ្ធចំនួន 10,000 ដុល្លារចានៅក្នុងពេលនេះសូមណែនាំជូននៅគណៈកម្មការរបស់យើងចាគឺលោកចាចៃវុតសូវិនគឺជាអ្នកថតរូបម៉ូដដែលមានបទពិសោធន៍អស់រយៈកាលជាច្រើនឆ្នាំអ្នកនាងគូចន្ទនិចជាតារាបង្ហាញម៉ូដដែលមានបទពិសោធន៍អស់រយៈកាលជាច្រើនឆ្នាំហើយក៏ជាគ្រូបង្ហាត់ម៉ូដនៅ Support Modeling Agency លោករ៉េមីហូអ្នករចនាម៉ូដសម្លៀកបំពាក់នៅ Los Angeles រដ្ឋ California នៅក្នុងថ្ងៃនេះយើងក៏មានគណៈកម្មការកិត្តិយសរបស់យើងចាគឺកញ្ញាគ្រីស្ទីនចាកញ្ញាគឺជាតារាបង្ហាញម៉ូដអន្តរជាតិសហគ្រិនហើយក៏ជាអ្នកផ្នែកមនុស្សធម៌ផងដែរចាឥឡូវនេះយើងមកមើលលទ្ធផលរូបថតបេក្ខនារីទាំង6រូបថាតើនៅក្នុងសប្តាហ៍នេះអ្នកណាដែលថតរូបស្អាតជាងគេចាបេក្ខនារីដំបូងគេសូរិយ័នចាសួស្តីសូរិយ័នចាមានការជឿជាក់ខ្លាំងទេមានតែមានការជឿជាក់លើខ្លួនឯងចាឥឡូវនេះមកមើលរូបថតរបស់សូរិយ័នចា
Your face looks beautiful, but I'm not sure about the hands. There's two different things happening. Yeah. This hand is soft, but also a little claw-like. And then this hand is very strong. And yes, you need to sell the handbag, but not don't look like you're on a home shopping network because you're literally doing this, which is not a good thing to do. Sorry, Yan. But I'm looking at this. We're very automated. We're creating content. We're subscribing to the group. Maybe when we're clang big, then when they're young, come from focus on the group. Click through and I tap hold. Then we turn. I will see you more on the group. Not clear. You're automated. Sorry, Yan. Because you're back at the beginning. I'm not sure. But you're doing the wrong mode. But clear. Hi, my friend. Sorry, Yan. Try your pee. Avoid die. Just. But then about the group. But now, it's like. ជាបាក់សៃស៊ូបង្ហាញម៉ូតកបោដូច្នេះសូរ្យយ័ន្តមិនចាំបាច់ប្រើដៃជាងអីជាងអាងនៅក្នុងការកម្មការរបស់យើងច្រើនទៀតទេថាដូចជាស្ទីលដៃបែបនេះបងកថាសូរ្យយ័ន្តចុចចិត្តប្រើស្ទីលបែបហ្នឹងច្រើនដងណាអរគុណចា៎បាទបែបខណ្ឌនេះបន្តទៀតម៉ាលីណែតជុំកថាបងអូនអាចដៃម្ចាស់ជាងទៀងសពុតឡើងលើជាងនឹងបន្តិចដើម្បីឲ្យឃើញជើងយើងខ្លះអាចឃើញឲ្យស្អាតជាងនៅក្នុងរូបនេះខ្ញុំឃើញថាអូនដូចធាត់ខ្លាំងកង្វះខាតគឺទឹកមុខរបស់បងប្អូនមើលទៅសម្រាប់ខ្ញុំវាដូចគួរឲ្យធុញបានន័យថាវាដដែលអត់មានអីដែលធ្វើឲ្យខ្ញុំតាក់ទាញចាប់អារម្មណ៍ជាងមុនណា You haven't created a very eye catching pose. The flow isn't working for me and I don't feel like you fully committed to the pose. So you need to commit to that pose. So really think about what you're doing and extend your arm or bring this arm out like that and really show that you've thought about the whole flow of the pose. មកលេណាតាមពិតបើមើលរូបថតនេះដូចជាអស់សង្ឃឹមមើលទៅដូចអូនអស់សង្ឃឹមក្នុងការប្រកួតប្រជែងនៅក្នុងកម្មវិធីយើងមើលទៅដូចអត់មានភាពមុះមុតចាអត់មានខោពលអត់មានភាពជឿជាក់លើខ្លួនឯងទៀតចាគាត់ចំណុចដែលអ្វីដែលខ្ញុំចេះស្ទាល់គឺដៃរបស់យើងវានៅខាងក្រោយដៃអកាន់កបោបហ្នឹងហើយមើលទៅដូចជាប្រឹងដូចជាអ្នកលើកសាច់ដុំអរគុណបេខណ្ឌរីបន្តទៀតកងកាI think you've done a really good job. You're showing off the best features of the dress. You're showing off the best features of the bag and you're showing off your best features. You've got a beautiful profile and the angle is really interesting. I think you've really done a good job on this photograph. មកខ្ញុំមើលទៅរូបនេះគឺកងកាគឺជាកម្ពុជារំហើយមកកម្ពុជាចាកងកាបើមើលរូបនេះគឺបង្ហាញទាំងអស់គឺគេហៅថាវាមានរូបហ្នឹងគេឃើញគេហៅវាមានរៀងណាកាច់មកវាឃើញទាំងអស់ detail ឃើញនិយាយទៅឃើញរូបរាងយើងទាំងអស់តាំងពីទឹកមុខយើងគឺស្អាតកងការរូបថតមួយសន្លឹកនេះគឺជារូបថតដែលបងតន្ទឹងរង់ចាំលទ្ធផលនិងសមត្ថភាពរបស់កងការកងការសម្ដែងការបង្ហាញកបោមួយឈុតនេះគឺពិតជាស័ក្តិសមបំផុតចាទាំងកាយវិការទាំងទឹកមុខចាអរគុណបេក្ខនារីបន្តទៀតដាលីសកាយវិការរបស់គាត់នៅក្នុងរូបនេះគឺដាលីសឃើញរាងស្អាតអញ្ចឹងនិយាយថាខ្ញុំអត់មើលទៅលើសម្លៀកបំពាក់ព្រោះសម្លៀកបំពាក់ឃើញធ្វើឲ្យបងប្អូនរាងធាត់បន្តិចប៉ុន្តែបើមើលទៅលើរូបរាងបាទស្អាតប៉ុន្តែបើខ្ញុំចង់ទៅលើមុខគឺអាក្រក់ដូច្នេះនៅពេលដែលមុខយើងអាក្រក់ហើយវាទាញតើអ្វីៗទាំងអស់ Dalis I'm a real fan of yours. I love the energy and enthusiasm that you bring to every challenge.Every photo shoot, but just remember to keep that energy inside, and we want to see it on the outside as well. I'm not too sure about your facial expression here. I want a bit more. You know, you've got so much energy, so just keep that alive in everything that you do. Dalis, tam kapat bong cho chat pi tram chung kai cho krau. Cha khoeng ka kan ka bop kan ay kue vi at chi ka.អបសបសាយឲ្យកបោប្រកេគាត់ណថាវាយើងហៀងប្រឹងខ្ញាំដៃបន្តិចតាមពិតបើសិនជាដាលីសចេះកែមុខរបស់ខ្លួនឯងពួកអីដាលីសដឹងខ្លួនឯងណាកាលណាបើសិនជាមុខរបស់យើងចំវាឃើញឲ្យមុខរបស់យើងធំព្រោះថាដោយសារយើងមានសាច់ពណ៌ឡើងនេះច្រើនចាអរគុណចាបេក្ខនារីបន្តទៀតសុភ័ក្រសុភ័ក្របើនិយាយទៅរូបថតនេះវាបងយល់ពីការផុសបងប្អូនណាតែបើបានថាវានៅវាផឹងប៉ុន្តែវាមិនអាក្រក់ទេតែគ្រាន់ថាវានៅស្ទើរបើយើងផុសនឹងឲ្យអស់ដៃនឹងបើយើងជ្រុលទៅយើងធ្វើវាឲ្យ
tiếng về thoáng hay cổ bộp nó khơi bong khơi ôn can vi thom chiết bạn này thay vì ở trần can này ca can cổ bộp nó ta bởi sân chỉ tiếng cổ bộp nó lai mà đo co đai lại nít khơi những ó chỉ phải chỉ vì tay chỉ một xây một tiệt tận tai bằng hai cổ bộp đá tai vì mình chăm bạch bằng hai clang pê kê. I think if you were wearing what you're wearing now, this pose would make sense because it's more sporty. But you're in a quite soft, flowy fabric. So maybe if you'd even pointed that left foot down a little bit more, you would have had a nice flow, just how the fabric is flowing. Dạ, ông con. Bạn khẳng đi trong cái đó ấy. Cái xây. Cái xây, tam bắt tới hụt thọt đi. Nâng này, tất mục bạn này thay cao phần này, nhưng mà mơ tất được sầm bóng á. Mơ tất admin cầm lắng là không luôn. Bà tam phô vẫn cứ viết sửa điện tư nâng rụt thọt phô đầy dân thọt lụt nâng lưu mùi chạc. Cứ chấm bùa nhau cứ rụt lít việc đôi khỉ nghiệp. Đôi mong đến đây cần dạy chân bà sân chiếc cho một bàn khơi rụt ôn vì muốn màu tế rụt lụt lưu trampoline á. Cứ rụt nét cứ chơi rụt đánh em sở lãnh. Bà ta khơi tùm rung riêng xong liệm vẹt sạch chương hay nâng cầm bố khơi sát thường ơ. Hai chàng khơi make up ấy khơi sát bằng tay một bọc ôn mưa tớ được hot. Kesey, I think you handle the difficult situation quite well. I think your body posture is very nice. I like the way you're holding the handbag. You have very difficult makeup on it, but I personally feel like you handled this very professionally, and I like the photograph. Dạ, ok. ចាននៅក្នុងពេលនេះសូមអញ្ជើញបេក្ខនារីទាំងអស់គ្នាសម្រាប់មួយភ្លែតសិនបន្តិចទៀតយើងនឹងជួបគ្នាវិញបន្ទាប់ពីគណៈកម្មការធ្វើការពីតម្លៃទៅលើរូបថតថាតើបេក្ខនារីណាមួយនឹងត្រូវចាក់ចេញពីកម្មវិធីចាឥឡូវនេះយើងមកមើលដាលីសដាលីសខ្ញុំឃើញរូបថតនេះខ្ញុំអស់សង្ឃឹមទៅលើគាត់មកព្រោះគាត់ជាមនុស្សដែលបេក្ខនារីដែលគាត់មានធម៌ពលខ្លាំងហើយនៅខាងក្រៅបុគ្គលិកលក្ខណៈរបស់គាត់មើលទៅគួរឲ្យចាប់អារម្មណ៍ហើយសប្បាយនឹងធ្វើការជាមួយគាត់ប៉ុន្តែបើខ្ញុំមើលទៅលើរូបថតនេះដូចខ្ញុំនិយាយអញ្ចឹងរូបទាំងមូលខ្ញុំមើលទៅស្អាតប៉ុន្តែបើខ្ញុំ zoom ទៅយកមុខខ្ញុំអស់សង្ឃឹមខ្លាំងដាលីខ្ញុំអង្កេតឃើញគាត់ថាគាត់គឺជាបេក្ខនារីមួយដែលជួនកាលពេលខ្លះគាត់ខំប្រឹងអ្វីឲ្យខុសផ្លាច់ពីចរិតធម្មជាតិរបស់គាត់កាលណាគាត់ប្រឹងពេកគាត់បែរជាទទួលលទ្ធផលទឹកមុខគាត់យ៉ាងដូចនេះបាទ Her facial expression isn't very exciting but I'm a believer. I believe that maybe she was having a bad week but I think that she is consistent and I think there's something more. We're waiting for something great so I do not want her to go. So pet. I think she just went up there and posed. She didn't think about what she was wearing, what character she wanted to portray.So I personally think she failed in this photograph. Superb. ខ្ញុំឃើញថាគាត់បាត់បង់នូវភាពជឿជាក់របស់គាត់មើលទាំងក្នុងនិងក្រៅយើងឃើញហ្មងគាត់ថាឥឡូវសំណួរថាតើគាត់មានសមត្ថភាពបន្តកម្មវិធីយើងបានទៀតអត់ខ្ញុំគិតខុសពីសវិនតំពិតគាត់គឺជាបេក្ខនារីដែលចង់ប្រកួតប្រជែងចង់ឈ្នះជាមួយបេក្ខនារីណាណាទាំងអស់ប៉ុន្តែជំការអាចមកពីការខំប្រឹងរបស់គាត់ខ្លាំងពេកអញ្ចឹងការខំប្រឹងការប្រកួតប្រជែងខ្លាំងពេកធ្វើឲ្យគាត់បាត់ដំណឹងខ្លួនឯងទៅវិញបាទម៉ាលីណេតចាំរូបថតមួយនេះធ្វើឲ្យយើងទាំងអស់គ្នាមានការអស់សង្ឃឹមសម្រាប់រូបនេះគឺសម្រាប់ខ្ញុំជារូបដែលអន់ជាងគេចា I think it's hard to say a lot about this photograph because there's not a lot happening in this photograph. I agree. It's very dull, it's very boring. It's very boring. I mean, she has assets. Like she should have snapped it out a little bit. She could have arched her back and we would have seen those assets. Yeah. Like play it up a bit more. Yeah. For me, I have one word, boring. ទៅម៉ាលីណៃតាមពិតទៅក្នុងរយៈសប្តាហ៍ពីរបីសប្តាហ៍ចុងក្រោយនេះឃើញគាត់អត់មានទំនុកចិត្តលើខ្លួនឯងភាពជឿជាក់គឺអត់មានតាមទៀតអាចបោកថតនេះដូចខ្ញុំនិយាយជាមួយគាត់ផ្ទាល់អញ្ចឹងគឺវាតម្រាំងតម្រាំងពេកចំពោះខ្ញុំចាហើយឆ្កឹងកាបូបទៅផ្សេងរូបរាងទៅផ្សេងហ្នឹងបានន័យថាគាត់ផ្ដោតទៅលើកាបូបខ្លាំងពេកអញ្ចឹងវាទៅជាកាបូបវាស្រៀងជាមួយនឹងសូយ៉ាងដែលខំប្រឹងគិតពីរឿងកាបូបខ្លាំងពេកផ្លិចពីរូបរាងដងខ្លួនខ្លួនឯងចាចាសូយ៉ាងចំពោះខ្ញុំសូយ៉ាងសັບក្នុងសព្ទានេះដូចគាត់ខំប្រឹងខ្លាំងពេកបានន័យថាវាផ្ដោតទៅលើកាបូបនឹងខ្លាំងពេកវាអត់ផ្ដោតទៅលើរូបរាងកាយគាត់ណានៅក្នុងរូបនេះយើងឃើញច្បាស់ហ្មងគឺអ្វីៗគាត់បង្ហាញច្បាស់ច្បាស់នេះនេះចាចាខ្ញុំលួតបងនេះខ្ញុំលួតបិជើង
ស្បែកជើងរូបថតនេះខ្ញុំចាប់អារម្មណ៍តែអ្វីដែលខ្ញុំស្អប់ជាងគេគឺជាអ្នកដូចជាបង្ហាញដូចជាអាអ្វីចឹងទាញឲ្យឃើញទៀតផ្លាអញ្ចឹងទៅតែបើចង់និយាយពីទឹកមុខរបស់គាត់ដែលវ័យសម្លៀកបំពាក់ហ្នឹងវាស៊ីគ្នាមែនខ្ញុំចាប់អារម្មណ៍វាមើលទៅស្អាតតែខ្លួនដៃហ្នឹងវាខុសបន្តិចទួយហ្នឹងឯងកេសីចាកេសីដូចខ្ញុំបាននិយាយអញ្ចឹងគឺរូបថតនេះវាកាច់ភពរបស់គាត់ដូចថតសម្រាប់គាត់ដូចចាលូតហ្នឹងអញ្ចឹងបានន័យថាវាដដែលចំពោះខ្ញុំប៉ុន្តែគ្រាន់តែថាគាត់ក្នុងរូបនេះសម្លៀកបំពាក់គាត់ភពបានស្អាតខ្ញុំក៏បានឲ្យនឹងចំណុចនៃការខ្វះខាតរបស់កេសីហើយគាត់ទៅថាបាទជាកិស័យគាត់ចូលចិត្តឲ្យតែតតទៅនឹងការហោះប្រហែលគាត់ចូលចិត្តស្រឡាញ់ស្ទីលបែបនេះប៉ុន្តែក្នុងនាមជើងជាតារាបង្ហាញម៉ូដកាលណាយើងបង្ហាញម៉ូដដដែលដដែលយើងមិនមែនជាអ្នកតារាបង្ហាញម៉ូដដែលមានសមត្ថភាពខ្ពស់នោះទេ I think she has the most difficult makeup and I think she handled it very well I don't think any other model could have handled the makeup the way she did so I think she did a good job Yeah, but it just to me, it's a similar pose that she did before. It's a pose that we saw before. So yeah. she's not it's changing, she's yeah. not developing. Yeah. That's no. the thing. Yeah. Yeah. Kong ka. Khnyom tang pi thot kamvithi kompyutera banghan mot kamchea bos yeung tang pi vyak ti 1 lo to sapda ni khnyom ot ton mien khoeng tha baikhat neri na dae thua oy khnyom mien arom muoy wow doy muoy doy chang nyei tha phnyak phael hai khnyom bat piek samdai nyei pantae khoeng rup ni សម្រាប់ខ្ញុំដូចខ្ញុំនិយាយមួយម៉ាត់អញ្ចឹងគឺគាត់គឺជាអ្នកឈ្នះនៃកម្មវិធីបើសម្រាប់ខ្ញុំតើខ្ញុំឃើញក្នុងរូបសម្រាប់រូបថតមួយសម្រាប់នេះចានិយាយទៅរូបថតមួយនេះគឺមួយសម្រាប់នេះគឺខ្ញុំពេញចិត្តមែនតើតាំងពីតម្រងមុខគាត់ឆ្អឹងកន្លែងអាចារ្យគាត់នេះរាងកាយគាត់ជើងអីគឺស្អាតមែនតើចាថតនេះ It's flawless and Konka manages to make every outfit look like it was made for her yeah. and every scenario is her scenario that she will make it work for her and she becomes the character. It's to me it's flawless, it's high fashion and it's interesting to look at. It's going to draw people in. Yeah. យើងឃើញរូបថតមួយសន្លឹកនេះកងកាគឺជាបេក្ខនារីមានសមត្ថភាពពេញតែម្ដងចាឥឡូវនេះយើងធ្វើការសម្រេចចិត្តហើយមែនទេចាចាសួស្តីសាជាថ្មីតន្ទឹងរងចាំលទ្ធផលបន្ទាប់ពីគណៈកម្មការរបស់យើងវិនិច្ឆ័យទៅលើរូបថតថាតាបេក្ខនារីណាដែលថតរូបស្អាតជាងគេនៅក្នុងសប្តាហ៍នេះបេក្ខនារីដែលនាងខ្ញុំហៅឈ្មោះមុនគេគឺជាបេក្ខនារីដែលថតរូបស្អាតជាងគេនៅក្នុងសប្តាហ៍នេះបេក្ខនារីដែលថតរូបស្អាតជាងគេនៅក្នុងសប្តាហ៍នេះកុងកាសូមចូលរួមអសាទរគងការនៅតែមានសិទ្ធិបន្តការប្រកួតដើម្បីខ្លាយទៅជាកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាហើយស្វាគមន៍សាជាថ្មីគងការដែលមកកាន់វត្តមាននៅក្នុងសប្តាហ៍នេះឲ្យថតរូបស្អាតជាងគេចាយកឃើញណាស់សុវ័យចិត្តខ្លាំងមែនតើចានេះគឺជាបទពិសោធន៍ថ្មីសម្រាប់គងការសង្ឃឹមថាគងការនៅសប្តាហ៍ក្រោយៗទៀតនឹងបង្ហាញនៅសមត្ថភាពថ្មីថ្មីបន្ថែមទៀតចាអរគុណអរគុណបេក្ខនារីបន្តទៀតកេសីកេសីនៅតែមានសិទ្ធិបន្តការប្រកួតដើម្បីខ្លាចទៅជាកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាចាអរគុណបេក្ខនារីបន្តទៀតសុភ័ក្រសុភ័ក្រនៅតែមានសិទ្ធិបន្តការប្រកួតដើម្បីខ្លាចទៅជាកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាចាអរគុណបេក្ខនារីបន្តទៀតសូរិយ័នសូរិយ័ននៅតែមានសិទ្ធិបន្តការប្រកួតដើម្បីខ្លាចទៅជាកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាយ៉ាងម៉េចដែរសូរិយ័ននៅក្នុងសប្តាហ៍នេះចាបងជួយខ្ញុំគឺខ្ញុំអត់មានការអនសុពលចិត្តទេជួយខ្ញុំចាបើមិនខ្ញុំនៅលេខ4ខ្ញុំនឹងក្រឹងប្រែងនៅសប្តាហ៍ក្រោយបានល្អជាងនេះទៀតចាព្រោះថានៅក្នុងសប្តាហ៍នេះសូរិយ័នឃើញលទ្ធផលរបស់ខ្លួនឯងហើយមែនទេចាបងចាចំណុចនៃការខ្វះខាតរបស់ខ្លួនឯងសូរិយ័នប្រកាសជាដឹងហើយសូរិយ័នប្រកាសជារិះរកគ្រប់មធ្យោបាយនៅចំណុចណាដែលជាភាពលេចធ្លោដែលសូរិយ័នគឺជាភិក្ខុរីដែលមានសមត្ថភាពហើយក៏ធ្លាប់ទទួលការថតរូបស្អាតប្រចាំសប្តាហ៍ដែរចាបងចាអរគុណជាបានខ្លាំងជាអរគុណចាសូមអញ្ជើញភិក្ខុរីទាំងពីរនារីដ៏ស្អាតទាំងពីររូបកំពុងតែឈរនៅចំពោះមុខនាងខ្ញុំហើយសរសើរតែជាបេក្ខនារី
ដែលមានសមត្ថភាពហើយក៏ជាបេក្ខនារីដែលគណៈកម្មការរបស់យើងពិបាកនៅក្នុងការសម្រេចចិត្តដោយយល់ឃើញថាបទពិសោធន៍នៃការងារដែលបេក្ខនារីបានប្រកួតប្រជែងជាមួយនឹងបេក្ខនារីផ្សេងផ្សេងសិតសឹងទៅជាសមត្ថភាពមួយដែលយើងកត់សម្គាល់ថាគឺជាបេក្ខនារីដែលស្រឡាញ់នៅផ្នែកវិស័យដើមម៉ូដប៉ុន្តែក៏មានចំណុចខ្លះដែលធ្វើឲ្យយើងមានការបាត់បង់ទៅលើភាពជឿជាក់នៃសមត្ថភាពរបស់ខ្លួនឯងដោយការធ្វើប្រហែសតែមួយវិនាទីធ្វើឲ្យយើងឈានជើងមកដល់នៅចំណុចនេះម៉ាឡេណៃតគឺជាបេក្ខនារីដែលមានពណ៌សម្បុរខុសប្លែកពីបេក្ខនារីផ្សេងៗទាំងអស់ហើយម៉ាឡេណៃតក៏ជាបេក្ខនារីដែលទាមទារចង់បានជ័យលាភីពីក្នុងកម្មវិធីនេះនាងខ្ញុំជឿជាក់ថាម៉ាឡេណៃតនៅមានសមត្ថភាពបន្ថែមទៀតបើសិនជាម៉ាឡេណៃតអាចរកនៅចំណុចអ្វីលេចធ្លោពីអារម្មណ៍ពិតរបស់ខ្លួនឯងរីឯដាលីគឺជាបេក្ខនារីដែលរស់រាយរាក់ទាក់ក្លាហានគ្រប់បែបយ៉ាងទាំងអស់ហើយស្រឡាញ់បំផុតនៅខាងផ្នែកវិស័យដើមម៉ូដប៉ុន្តែដាលីមានការធ្វេសប្រហែសនៅចំណុចរបស់ខ្លួនឯងខ្លះកម្មវិធីនៃការប្រកួតដើមម៉ូដគឺជាវេទិកានៃការប្រកួតដើម្បីឈ្នះហើយនឹងចាញ់តើបេក្ខនារីណាដែលនៅតែមានសិទ្ធិបន្តការប្រកួតនៅក្នុងកម្មវិធីកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាសូមចូលរួមអបអរសាទរបេក្ខនារីទាំងពីរដែលនៅតែមានសិទ្ធិបន្តការប្រកួតនៅក្នុងកម្មវិធីកម្ពុជាតារាបង្ហាញម៉ូដកម្ពុជាចា៎ដាលីសចា៎ម៉ាលីណាចាននេះគឺជាឱកាសមួយដែលគណៈកម្មការរបស់យើងផ្ដល់ឱកាសឲ្យអ្នកទាំងពីរនៅតែមានសិទ្ធិបន្តការប្រកួតដែលយល់ឃើញថាអ្នកទាំងពីរសិទ្ធិសង្កេតគឺជាបេក្ខនារីដែលមានសមត្ថភាពសង្កេតថានៅក្នុងសប្តាហ៍ក្រោយយើងត្រូវតែខិតខំរិះរកគ្រប់មធ្យោបាយយ៉ាងណាដើម្បីបង្ហាញនូវសមត្ថភាពថ្មីចា៎យល់ឃើញយ៉ាងណាដែរអ្នកទាំងពីរខ្ញុំគិតថានៅស្ដាប់ស្មានថាខ្ញុំមានអាការផ្សាយទីនេះថាខ្ញុំនឹងយកអាការដែលបងខុញឲ្យខ្ញុំនោះខ្ញុំធ្វើឲ្យបងឃើញចា៎យើងនឹងរងចាំសមត្ថភាពបេក្ខនារីទាំងអស់គ្នានៅសប្តាហ៍ក្រោយថាតើបានទទួលលទ្ធផលយ៉ាងណាអរគុណចា ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំជឿនៅតែជឿជាក់លើសមត្ថភាពរបស់ខ្ញុំថាខ្ញុំអាចផ្ដួលអ្នកដែលគ្មានសមត្ថភាពបានខ្ញុំចង់និយាយថាអ្នកដែលមានសមត្ថភាពនៅក្រោមខ្ញុំគិតថាកុំការជាមួយនឹងសុភ័ក្រទំនុកចិត្តរបស់ខ្ញុំខ្ញុំជឿជាក់ 100% លើសមត្ថភាពរបស់ខ្ញុំថាខ្ញុំអាចឈានទៅដល់ទទួលបានជ័យលុភីស្មានថាខ្ញុំត្រូវចូលចុងក្រោយសោះហើយបែរខ្ញុំគិតគឺរូបថតរបស់ខ្ញុំយ៉ាងហោចណាស់ក៏បានទាំងលេខ3ទៅលេខ4អញ្ចឹងដែរបែរខ្ញុំគិតថាខ្ញុំនៅមានរូបថតស្អាតជាងនឹងតែខាងលើថាភ្នែកខ្ញុំអត់ដងឬក៏រូបកាយខ្ញុំអត់ដងប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំជឿជាក់ថាខ្ញុំឡើងដល់លើ30ម៉ែត្រអីគឺគាត់ថាខ្ញុំវាខ្លាំងហីហើយខ្ញុំធ្វើបានប៉ុណ្ណឹងហើយរូបថតខ្ញុំជឿថាវារូបថតមួយហ្នឹងហើយនិយាយទៅគឺខ្ញុំស្អប់រូបថតថ្ងៃហ្នឹងខ្លាំងមែនតើខ្ញុំអត់ជុំហើយជុំហើយនេះអស់ខ្ញុំមកជុំណាស់អញ្ចឹងហើយយល់លេតានេះសន្យាមកគ្នាហើយខ្ញុំជុំខ្ញុំឡើងខ្ញុំមានខ្ញុំទៅបាត់បានជុំណាស់ក៏ដោយចូលក្រោយគឺអីនេះគឺជាកន្លែងដែលខ្ញុំអត់ស្មៃតែគិតក៏ខ្ញុំអត់គិតដែរប៉ុន្តែឥឡូវនេះគឺវាអត់បានឆោហើយខ្ញុំមានអារម្មណ៍ថាអត់មានលើក្រោយទេមកសប្បាយចិត្តសោះហ្មង